ណាជាកិច្ចចាប់ដើមសមាភិបសូមក្រាបថ្វាយបង្គំព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាហើយសូមថ្វាយបង្គំព្រះគ្រូចារតិកាវត្តឆាឡុតនិងព្រះថេរានុថេរៈគ្រប់អង្គដោយការអនុញ្ញាតពីញោមអាចារ្យលោកគ្រូអាចារ្យហើយថ្ងៃនេះថ្ងៃឧបោសថសិលផងត្រូវថ្ងៃ15កើតពេញបូរមីខែវិសាខមកភាពសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ប៉ុណ្ណាដែលជានិច្ចកាលតែងបានជួយជ្រុំជ្រែងទៅកាន់ប្រទេសកម្ពុជានិយាយដល់ឡាយគឺវត្តប្រាសាទស្រះកដាខ្ចាស់ខេត្តបន្ទាយមានជ័យតាំងពីព្រះវិហារមិនទាន់រួចរហូតបានរួចរាល់ជាស្ថាពរនឹងឲ្យបានធ្វើពិធីបន់បញ្ចុះខណ្ឌសីមារហូតមួយខែបងកាលឆ្នាំ2023កន្លងទៅនោះនឹងញាតិញោមនៅសហរដ្ឋអាមេរិកគ្រប់រដ្ឋគ្រប់ទីកន្លែងហើយនឹងប្រទេសផ្សេងៗទៀតហើយជាពិសេសគឺប្រទេសកម្ពុជារបស់យើងដែលបានចូលរួមយ៉ាងសស្រាក់សស្រាំចំពោះកិច្ចការពុទ្ធសាសនាយើងដឹងថាពុទ្ធសាសនាយើងវាមានជាសាសនាឋានបាទណាជាការកត់សម្គាល់មានរហូត15តទី1សាសនាឋានបានដល់ទីកន្លែងមានន័យថាមានវត្តមានសំណង់អាគីកុដិសាលាព្រះវិហារដូចវត្តឆាឡុតយើងអញ្ចឹងណាបងដើម្បីកំណត់សម្គាល់ថាជាវត្តយើងឃើញមានកុដិមានសាលាមានព្រះវិហារនឹងទី1ហ្នឹងលោកហៅថាសាសនាឋានសម្ដៅដល់ទីកន្លែងទី2សាសនាបុគ្គលដែលយើងឃើញថាវត្តអារាមតលតមានបរិស័ទទាំង4មានភិក្ខុភិក្ខុនីឧបាសកឧបាសិកាប៉ុន្តែនេះក៏យើងសង្កេតឃើញថាជាពុទ្ធសាសនាដែរដោយសារមានពុទ្ធសាសនិកមានបរិស័ទទាំង4ទី3សាសនាធរសាសនាធរមានបត្រាយបិដកមានការសិក្សារៀនសូត្រព្រះធម៌ព្រះវិន័យនឹងទី3ផងដល់ទី4សាសនាបដិបត្តិគឺមានកិច្ចប្រតិបត្តិនៅពេលដែលបានសិក្សារៀនសូត្រហើយហ្នឹងគឺថាមានកិច្ចប្រតិបត្តិក្នុងទានក្នុងសិលក្នុងភាវនាក្នុងសិលក្នុងសមាធិក្នុងបញ្ញាដល់ទី5ចុងក្រោយនោះសាសនាវិធីណាសាសនាវិធីហ្នឹងតិចទៀតឃើញណាមានមហាសិកាសមាទានសិល
មានវិធីកម្មអីផ្សេងផ្សេងទៅវេចង្ហាន់ទៅពុទ្ធបូជាធម្មបូជាសង្ឃបូជាវិសាខបូជាមគ្គបូជាអសាលហៈបូជាអសុជៈបូជាកដឹកបូជាហ្នឹងគឺសុទ្ធតែក្នុងសាសនវិធីទាំងអស់ដែលបូករួមទាំង5ហ្នឹងយើងកត់សម្គាល់ថាជាពុទ្ធសាសនាបងអញ្ចឹងសម្រាប់វត្តប្រាសាទស្រះកដាខ្ចាស់ដែលអាត្មាភាពតែនិមន្តមកកាន់ទឹកដីសហរដ្ឋអាមេរិកហ្នឹងដោយលោកគ្រូអាចារ្យមានប្រសាសន៍ខាងដើមហើយគឺថាយើងបានរៀបរយច្រើនណាស់ណារៀបរយច្រើនណាស់រយៈពេល11ឆ្នាំកន្លងទៅយើងបានសម្រេចជាសមិទ្ធផលគួរឲ្យកត់សម្គាល់ហើយធនធានប្រសង់បើយើងគិតពីប្រសង់ទាំងវិបាកសាលាបាលីមកហ្នឹងមិនតិចជាង 1,000 អង្គទេដែលបានទទួលបណ្ដុះបណ្ដាលហើយលោកក៏បានទៅបន្តការសិក្សានៅថ្នាក់មធ្យមសិក្សានៅថ្នាក់ឧត្តមសិក្សាបងហើយឥឡូវនេះនៅតែពីរមុខទេគឺវិស័យអប់រំគឺការចិញ្ចឹមប្រសង់ហើយនឹងកសាងពុទ្ធអង្គធំតែប៉ុណ្ណោះអញ្ចឹងការចូលរួមពីពុទ្ធបរិស័ទហ្នឹងក៏តាមទឹកចិត្តសទ្ធាជ្រះថ្លានេះខ្ញុំប្រកាសអាត្មាភាពគាត់ណែមានការលើកឡើងតែប៉ុណ្ណេះហើយសូមលោកគ្រូអាចារ្យបន្តមានកម្មវិធីទៀតសូមអញ្ជើញបងខ្ញុំមកពុទ្ធគ្រូខាងវត្តស្រះកណ្ដាលខ្ចាស់ក៏បានជម្រាបជូនដំណឹងជាពរមានក្នុងកិច្ចនៃព្រះពុទ្ធសាសនាមានពីរយ៉ាងដែលគោលដែលជាព្រះអង្គលើកមកគឺថាព្រះពុទ្ធរូបព្រះអង្គធំគឺជាតំណាងនៃសាសនាចំខែវិសាខបូជាព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងហើយនិងព្រះអង្គបរិនិព្វានហើយព្រះគ្រូចន្ទសជនលោកបានចាំលោកច្រើនលោកមានកូនច្រើន250ដោយអង្គចាស់ចាស់នឹងឡើងទៅខាងវត្តរៀនតាមថ្នាក់ខ្ពស់ខ្ពស់បន្តទៅទៀតហេតុដូច្នេះញោមញាតដែលជាពុទ្ធមេមិកជនដែលធ្ងន់ទៅដោយសទ្ធាជ្រះថ្លាបាននាំមកនៅចង្ហាន់វាន់ចូនដល់ប៉ណិតព្រមទាំងសក្តីជ្រះថ្លាដើម្បីនឹងកប់ទុកជីកដាក់ដាំសំភ្ញោះនៅក្នុងព្រះពុទ្ធសាសនានេះបន្តទៅទៀតជាពិសេសនឹងគឺក្មេងព្រះអង្គនេះនឹងបន្តសាសនាទៅទៀតព្រោះព្រះអង្គចាស់ចេះតែចេះតែចាស់ទៅចុះបាទនិយាយតិចចេះតែចុះចេះតែចាស់ទៅហើយព្រះអង្គនេនចេះតែឡើងមួយឆ្នាំឡើងតិចមួយឆ្នាំឡើងតិចរហូតដល់ថែកម្មកម្ពីថែរសាព្រះពុទ្ធសាសនានឹងឲ្យបានគ្រប់5000ព្រះវសាហេតុដូច្នេះអស់លោកអនៈនឹងគឺបានជួយខ្លួនឯងផងជួយក្នុងព្រះពុទ្ធសាសនាឲ្យបានរុងរឿងឲ្យបានគ្រប់5000ព្រះវសាការជួយខ្លួនយើងនឹងគឺយើងគ្មានយើងក៏វាអាយុវាច្រើនមកហើយគ្មានអវ័យនឹងពឹងទេមានតែសទ្ធា
ហើយនឹងបន់កុសលសិលទាននឹងឯងដូចជាថ្ងៃនេះបានជួបបានជុំជាតិពីណាពីណាមកដែលយើងបានធ្វើល្អក៏បានមកជួបនៅអំពើល្អហើយដូច្នេះយើងធ្វើបន្តទៅទៀតការដែលរស់រៀនមកសពថ្ងៃនេះក៏ដោយសារបនចាស់របស់យើងពីជាតិណានាមកបើគ្មានបនចាស់មកទេយើងអត់បានរស់ទេ3ឆ្នាំ8ខែ20ថ្ងៃទៅអស់បាត់ហើយបាទមានគេអ្នកខ្លះគេទៅអស់យើងចេះតែរស់នៅដោយសារបនចាស់ដែលយើងធ្វើពីជាតិណានាមកហេតុដូច្នេះអស់លោកអនិកកុំបន្ថយព្រោះយើងវាចេះតែទៅមុខបើយើងបន្ថយវានាំឲ្យដាច់អពេលវេលារបស់យើងហើយដូច្នេះវាកម្ពីផងនៅសឡុតនឹងសត្វធ្វើការរងចាក់ធ្វើការកញ្ចក់អត់សមមានទេហើយបើកលែងគេផ្សេងផ្សេងគេសបោដោយតួយ៉ាងដូចជាលូវែលរដ្ឋធំធំគេមកប្រជាជនច្រើនហើយដូច្នេះគេបានជួយច្រើនអាយរត់នេះវាកម្ពីថាវាតែកទោះបីអតែកមែនក៏ប៉ុន្តែនៅទឹកចិត្តអតែកទេអស់លោកអនិកបាទជំរាបអញ្ចឹងបាទគឺដល់ថាចូលភ្លាមលោកអាចារ្យគីហើយអ្នកស្រីថៃសលុំអត់មានប្រសាទសទ្ធាជ្រះថ្លាបាទកសាងទូទៅបាទយើអបាទសូមអោយលោកអាចារ្យថៃគីអ្នកស្រីសលុំប្រកបដោយកម្លាំងភោគៈធានណងអេតខ្វាចាយុយឺនយូងវៃណរយផ្លាយហើយម្យ៉ាងវិញទៀតសូមបានមគ្គផលជូនដល់មេដាបៃដាកងតាម៉ាយាយអំធំពូមីមេត្រីហេបងដែលកើតបានបៃកានម្លេះកណ្ដកាន់លោកខាងមុខកើតបានទទួលពាក្យផលនេះហើយបៃភិក្ខុអ្នកក្រោយពរកូនចៅសូមតែម្យ៉ាងទៅគឺសូមឲ្យមានសុខភាពល្អហើយគ្រប់កូនគ្រប់ចៅតទៀតសូមអនុមោទនាបាទណែសាធុញោមបានញោមគ្រូចាមានប្រសាសន៍តាកទួងទៅនឹងកិច្ចការផ្សេងផ្សេងនៅក្នុងពុទ្ធសាសនាអីសូមកោតសរសើរចំពោះទឹកចិត្តតសប្បុរសរបស់ប្រជាជនខ្មែរយើងដែលរស់នៅលើទឹកដីសហរដ្ឋអាមេរិកនេះគឺតែងតែមិនភ្លេចទេមាតុភូមិតែងតែឈឺឆ្អាលរួមសុខរួមទុក្ខជានិច្ចកាលហ្នឹងនៅពេលឮដំណឹងឲ្យតែដឹងថាមានប្រសង់ខ្មែរដែលលោកមានការចិញ្ចឹមសមណសិស្សលោកដែលគិតគូរកិច្ចការសង្គមអីហ្នឹងគឺថាគាត់តែងតែឈឺឆ្អាលដែលឈឺឆ្អាលនេះគឺជាទឹកចិត្តដែលមានទំនោរពូជពីយូរលួងណាស់មកហើយបងដែលខ្មែរយើងហៅថាពូជខ្មែរអង្គរបងណានិងពូជអ្នកកសាងប្រាសាទដែលមានប្រាសាទអង្គរតូចមានប្រាសាទអង្គរធំហើយប្រាសាទអង្គរធំនោះយើងឃើញហើយព្រមមុខ4ប្រាសាទបាយ័នដែលពុទ្ធបរិស័ទយើងបានឆ្លាក់ជាសញ្ញាប្រាប់ថាពូជខ្មែរហ្នឹងគឺមានព្រហ្មវិហារធម៌និងតែមានទឹកចិត្តអាណិតអាសូរក្តីស្រឡាញ់មេត្តា
ករណាមុទិតាឧបេក្ខាអញ្ចឹងគឺថាមានទំនប់ពូជដែលជាគុណធម៌ហ្នឹងគឺថាមានមកតាំងពីយូរលង់ណាស់មកហើយនឹងខ្មែរយើងអស្ចារ្យអញ្ចឹងបងហើយដល់ពេលដល់មានមេត្តាករណាមុទិតាទៅញាតិញោមខ្លះក៏មិនបានស្ដាប់ពធឲ្យបានស៊ីជម្រៅមិនបានពិចារណាឲ្យច្រើនទៅវាទៅជាចាញ់បោកគេក៏ច្រើនដែរហ្នឹងខ្មែរយើងដោយសារក្តីអាណិតអសូរហ្នឹងឯងគេនិយាយអីក៏ចេះតែជឿនិយាយចេះតែជឿទៅនឹងអាណិតគេពេកណាអាណិតគេពេកហ្នឹងឯងព្រមភិរធនជាពូជខ្មែរមកអញ្ចឹងដល់ពេលអាណិតអសូរអាណិតអសូរទៅចំអ្នកមែនតេនមិនអីចំប៉ះអ្នកបោកចាញ់បោកគេទៅទឹកភ្នែកពីតង់ដបងអាណិតគេដល់ក្រោយមកយំព្រោះគេបោកម្ដងបងហ្នឹងវាមានមកច្រើនបងអញ្ចឹងបានជារឿងដែលសំខាន់គឺយើងត្រូវមានការពិចារណាមានការសិក្សាបន្ថែមនឹងឯការជួយជាបុណ្យនឹងការជួយអ្នកដតីហ្នឹងគឺលោកថានឹងឯការសង្គ្រោះការណិតអសូរការស្រឡាញ់ហ្នឹងគឺជាបុណ្យហើយបងហ្នឹងឯងសាធុសាធុលោកគ្រូអាចារ្យចូលរួមប្រហែលបងអរយបងសាធុណាអឺហ្នឹងឯងសាធុសាធុបានចូលរួមចាប់មេចាប់ផលបងបើអាចហ្នឹងឯងហ្នឹងឯងហើយមានកម្មវិធីមសការសមាទានសិលអីទៀតក៏អញ្ជើញហ្នឹងហើយមិនអីញោមមែនទេណាស្កលថ្មស្រាប់ហើយតាំងពីលើកមុនហ្នឹងក៏មកឡើងបាត់ញោមខ្លះហើយញោមខ្លះក៏បាត់ទៅលាចាក់លោកទៅញោមខ្លះក៏នៅទៅកំសត់ណាបងញោមខ្លះក៏ឈឺមើលញោមខ្លះក៏ពីធាត់ទៅស្គមហ្នឹងហើយញោមខ្លះក៏ឈឺទៅញោមខ្លះក៏ពីធាត់មកស្គមហ្នឹងហើយបើណែញោមដែរបើសាធុញោមហ្នឹងហើយបានអោមើលលោកអត់ស្គាល់ចាស់ពេកហ៎មែនចាស់អីទៅញោមលោកចាស់ដែរបានណឹងហើយញោមគាត់អាត្មាព្រោះសាធុណាញោមបងញោមស្រីបានចូលរួមចាក់មេចាប់ផលចំនួន50ដុល្លារត្រួតត្រងវិស័យទូទៅក្នុងវត្តប្រាសាទស្រះកដាខ្ចាស់នេះណាញោមប្រាថ្នាពូនាសម្បត្តិណាសូមឲ្យបានសម្រេចដូចបំរងប្រាថ្នាណាញោមណាសូមអនុមោទនាអហើយឆ្នាំនោះហើយឃើញញោមលើឃើញរឿងបាត់ខ្លួនណាតើបើបាន
ចាប់មេចាប់ផលហ្នឹងហើយខ្ញុំអ៊ីវយ៉ានណាខ្ញុំយ៉ានណាបានចូលរួមមុនគេមិញ100ដុល្លារហើយខ្ញុំយ៉ានហ្នឹងមានរឿងបងមានរឿងបាត់ខ្លួនមួយសារដោយអ៊ីលៀនដែរបាត់ខ្លួនសាធុខ្ញុំស្រីបងសុជាតាសុគិតា100ដុល្លារបងណាសាធុសាធុឲ្យខ្ញុំនីមសុកគីមសើងណា100ដុល្លារខ្ញុំសុផាតង៉ែតបង100ដុល្លារដែរហើយបងចិនដាប្រហែល50ដុល្លារបងសាធុសាធុញាតិញោមទាំងអស់គ្នាណាហើយពុទ្ធបរិស័ទចំណុះជើងវត្តឆ្លុតបើបានចូលរួមនៅក្នុងថ្ងៃសំខាន់ថ្ងៃសិលផងហើយពុទ្ធពោបុណ្យបកាយុវណ្ណៈសុខៈពលៈសម្បត្តិ3សម្បត្តិមនុស្សទេពតាសម្បត្តិអស្ចារព្រានិពានញោមទាំងអស់គ្នាចូលរួមទ្រទ្រង់ចិញ្ចឹមប្រសង់ជាង200អង្គហើយនឹងទ្រទ្រង់កិច្ចការកសាងនៅសមិទ្ធផលនានានៅឯវត្តប្រាសាទសាក្តាខ្ចាស់នេះណាញោមប្រាថ្នាពូណាសម្បត្តិណាសូមឲ្យបានសម្រេចដូចបំណងប្រាថ្នានៃខ្ញុំណាសូមអនុមោទនីអើសាធុសាធុសាធុអរគុណណាបងបងងេចមិញហ្នឹងបានលោកគូសុនលោកលវលដឹកប្រសង់ទៅសៅបានញោមរឿនហ្នឹងតយោមែនអីអឺអូសាធុសាធុខ្ញុំប្រុសអឹមកំលៀងខ្ញុំស្រីស៊ីថាប៉ុណ្ណាបានចូលរួម100ដុល្លារប៉ុណ្ណាសាធុសាធុណាខ្ញុំប្រាថ្នាពូនាសម្បត្តិណាសូមឲ្យបានសម្រេចដោយបំណងប្រាថ្នានៃខ្ញុំណាសូមអនុមោទនីបើសាធុអូបានចូលរួមចាំនេះចាប់ផលបើអើញោមបើញោមសារឿនញោមកឹមសួរញោមកឹមសូងាណាបងនិងញោមសារឿនបងបានចូលរួមចាំអ្នកចាប់ផលទ្រទ្រង់វិស័យផ្សេងផ្សេងចិញ្ចឹមប្រសង់ហើយនឹងកិច្ចការកសាងព្រះពុទ្ធអង្គធំនៅនាវត្តប្រាសាទស្រះកណាខ្ចាស់ពុទ្ធបូជាមហាដេជោការបូជាព្រះពុទ្ធនាំមកនៅដេជះច្រើនធម្មបូជាមហាបញ្ញោការបូជាព្រះធម៌នាំមកនៅបញ្ញាច្រើនសង្ឃបូជាមហាធនង្គការបូជាព្រះសង្ឃនាំមកនៅត្រាប់ច្រើនញោមទាំងអស់គ្នាប្រាថ្នាពោណាសម្បត្តិណាសូមឲ្យបានសម្រេចដូចបំណងប្រាថ្នាសូមអនុមោទនីបងសាធុសាធុអរគុណណាបងបងណាគីមមានបងគីមមានណាងឯងបងណាងឯងបានទទួលហើយណាងឯងអូសាធុសាធុសាធុញោមអូបានជួយរហូតណាបានចូលរួមចាប់មេចាប់ផលខ្ញុំស៊ីណាត100ផលសាធុខ្ញុំឧបាសិកាម៉ៃកំស្រឿនកំស្រឿនណាអូកំស្រួនហ្នឹងហើយហើយនឹងបត្រីណាបានចូលរួម100ដែរផលណាសាធុសាធុបាទណែណែហ្នឹងណែហ្នឹងហើយឥឡូវចូលមកខ្ញុំស្រីឧបាសិកាថ្ងៃសុផាន់បាទហើយខ្ញុំស្រីអេបោសាធុណាបានជួយរហូតណាញោមឧបាសិកាញោមបោសាធុសាធុសាធុណាបានចាំមគ្គចាប់ផលត្រួតត្រងការចិញ្ចឹមប្រសង់នៅវត្តប្រាសាទស្រះកណ្ដាខ្ចាស់ខាត់បន្ទីមានជ័យណាហ្នឹងហើយ
ហើយសូមពុទ្ធពោបុណ្យបកាយុវណៈសកពលៈនិងសម្បត្តិ3សម្បត្តិនោះទេពតាសម្បត្តិអស្ចារ្យព្រិនិព្វានញោមទាំងអស់គ្នាប្រាថ្នាពោណាសម្បត្តិណាសូមឲ្យបានសម្រេចដោយបំណងប្រាថ្នាអគិសទាតាមេធាវីអកថាមសម្មាតបុគ្គលមានប្រាជ្ញាដែលមានចិត្តតម្កល់ទុកក្នុងធម៌ដ៏ប្រសើរហើយជាអ្នកឲ្យនៅទានដល់បុគ្គលដ៏ប្រសើរទេវភូតាមនុស្សាវីអកបតាប្រមតតេតាញបានទៅហើយជាទេវតាឬមនុស្សក៏រមែងបានដល់នៅភាវៈជាអ្នកប្រសើរហើយរីករាយសប្បាយអម៉ោង10ម៉ោង10កន្លះម៉ោង10 30នាទីយើងនឹងធ្វើបទនមស្ការហើយសមាទានសិលហើយប្រគេនចង្ហាន់ដល់ព្រះសង្ឃបាទនេះអូខេមកមកសម្រាប់ហើយបាទចេះមកហីមកយ៉ាមកសិនលើដល់ដល់ឆ្វាយកុំចេញចេញបាត់ឥឡូវយើងម៉ោង10កន្លះយើងចាប់ដើមបាទយើងចាប់ផ្ដើមនមស្ការហើយថ្ងៃនេះថ្ងៃសិលនៅតែ8នៅ8នាទីទៀតទេបងប្អូនមកក្រោយហ្នឹងគឺថាថ្វាយកុំលោកមានចង្ហាន់វណ្ណជូនបណិតបណិតល្អល្អមានចិត្តជ្រះថ្លាបរិសុទ្ធផុតចាកដើម្បីនឹងបាននៅសធាទឹកចិត្តរបស់យើងតទៅមុខទៀតបាទថ្ងៃនេះចំថ្ងៃសិលប៉ុណ្ណេះថ្ងៃសិលញាតិញោមពុទ្ធបរិស័ទបានជ្រាបហើយគឺថ្ងៃនេះបើយើងគិតទៅជាថ្ងៃវិសាខបូជាព្រោះហ្នឹងហើយចឹងញាតិញោមដឹងហើយសារៈសំខាន់នៃបុណ្យវិសាខបូជាព្រោះទី1ថ្ងៃវិសាខបូជាជាថ្ងៃដែលពុទ្ធព្រះអង្គប្រសូតព្រោះហើយទី2ព្រះអង្គត្រាស់ដឹងទី3ព្រះអង្គបរិនិព្វានព្រោះមហាអភិលក្ខតៈសម័យទាំង3ហ្នឹងបាននាំឲ្យមានវិសាខបូជាហើយថ្ងៃវិសាខបូជាចាត់ជាថ្ងៃកំណើតព្រះពុទ្ធសាសនាដែរបាទហើយថ្ងៃវិសាខបូជាចាត់ជាថ្ងៃដែលអង្គការសហប្រជាជាតិទទួលស្គាល់ជាផ្លូវការតាមសំណើរបស់ពុទ្ធសាសនិកនៅថ្ងៃទី15ខែធ្នូឆ្នាំ1999ថាថ្ងៃបុណ្យវិសាខបូជានេះជាពិធីបុណ្យអន្តរជាតិ
ដែលគេប្រារព្ធធ្វើនៅតាមការិយាល័យទាំងឡាយរបស់អង្គការសហប្រជាជាតិទូទាំងពិភពលោកអស្ចារ្យណាស់ព្រោះអាត្មាទើបតែនិមន្តមកពីបូរីយូយ៉កទីស្នាក់ការធំនៅអង្គការសហប្រជាជាតិនឹងបានចូលរួមកាលពីថ្ងៃទី20ឧសភា2024ថ្មីថ្មីនេះបងក្នុងសម័យប្រជុំអន្តរជាតិនៃក្រុមប្រឹក្សាផ្នែកពុទ្ធសាសនាស្ដីអំពីទិវា UN វិសាខឬក៏បុណ្យវិសាខកម្ពុជានៃអង្គការសហប្រជាជាតិនេះបានចាប់ផ្ដើមដំបូងក្នុងឆ្នាំ2004នៅក្នុងប្រទេសថៃបើចាប់តាំងពីទទួលស្គាល់រួចហើយណាបងហើយតាំងពីពេលនោះមកសន្និសីទអន្តរជាតិនេះបានប្រព្រឹត្តទៅជារៀងរាល់ឆ្នាំប៉ុន្តែភាគច្រើនតែងធ្វើមុនថ្ងៃ15កើតខែពិសាហើយប្រទេសថៃបានទទួលរៀបចំជាម្ចាស់ផ្ទះនឹងច្រើនលើកច្រើនសាហើយហើយប្រទេសវៀតណាមក៏បានស្ម័គ្រទទួលនីតិរៀបចំនៅសន្និសីទស្ដីអំពីទិវា UN វិសានេះចំនួន2ដងរួចទៅហើយដែរក្នុងឆ្នាំ2013និងឆ្នាំ2008កន្លងទៅហើយបុណ្យវិសាខកម្ពុជានេះគឺចាត់ទុកថាជាថ្ងៃសន្តិភាពពិភពលោកព្រោះព្រះសម្មាសម្ពុទ្ធជាអម្ចាស់បានបង្រៀនមនុស្សជាតិឲ្យស្វែងរកសុខសន្តិភាពទាំងខាងក្នុងទាំងខាងក្រៅបងមានពាក្យថាអព្យាបច្ឆេងសុខខាងលោកេការដែលមិនបៀតបៀនគ្នារមែងនាំមកនៅសេចក្តីសុខថ្ងៃវិសាខបូជាចាត់ជាថ្ងៃរំលឹកគុណគឺព្រះមហាករុណាធិគុណព្រះវិសុទ្ធិគុណនិងព្រះបញ្ញាគុណរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ថ្ងៃវិសាខបូជាចាត់ជាថ្ងៃពុទ្ធដែលតេតោងជីវសាស្ត្រលក្ខណៈមានន័យថាព្រះអង្គពុទ្ធព្រះអង្គផ្សារភ្ជាប់ជីវិតព្រះអង្គជាមួយនឹងធម្មជាតិតាំងពីព្រះអង្គប្រសូតក៏ក្នុងព្រៃព្រះអង្គត្រាស់ដឹងក៏ក្នុងព្រៃព្រះអង្គចូលបរិនិព្វានក៏នៅក្រោមដើមឈើដែរបងអញ្ចឹងសូមពុទ្ធបរិស័ទត្រេកអរជ្រះថ្លាបុណ្យវិសាខបូជាបងសូមអនុមោទនាឥឡូវដល់ម៉ោងល្មមណាសូមអញ្ជើញហ្នឹងហើយមួយនេះអូបាទសក់លោកខាងឡាយអ៊ីមហើយនាងណាអ្នកស្រីវណ្ណីងាមានសទ្ធាជ្រះថ្លា50ដុល្លារសូមឲ្យក្រុមគ្រួសារបូនចៅផៅសណ្ដានទាំងអស់ទទួលដោយពុទ្ធពោព្រះទាំងឡាយ4ប្រការយុវណ្ណសុខៈលក្ខ8ក្លៀនក្លៀនអំពីពុទ្ធពធវិសង្ឃឡាយសូមអនុមោទនាបងយើងនៅ3នាទីទៀតបាទឥឡូវយើងចាប់ផ្ដើមចឹងបាទកាយវន្តនេកាយវន្តនេកាយវន្តនេនមោតាសាគិវតោអរហតោសម្មាសម្ពុទ្ធសានិមោតាសាវេគិវតោអរហតោសម្មា
ยบังคมในขยมพระกรุณาจงมีอันดลพระนามมีอันพระเพียรอันลุงพระอันเจียพระอรหันต์ประเสริฐตรังตรดังเนวจำปวงดอยพระไปจำปวงพระอังเป็นเมียนครูอาจารย์ประดาวพระอังรายเอติปิสาวพระแก้วเวียนอรหังสัมมาสัมพุทธเวงเจียจารณะสัมปันนาสกตาโลกวิทุอนันตาราปุริสธรรมสาระเทศันดาเตวะมโนสามังปุทโธเพียเวียเตตเกณะสังยุตตังปุททางเสราสาณามิมิตังชาปนทางเอเมหิสักการะอภิปุจเยมิภะคะวะตาธัมโมสันตะกาวอากาเลกาวเอเอปาสิกาวอปานายิกาวปัญจตังเวติตาปุวิญญูหิเตสวาคาตาติกุณาสังยุตตังเสระสานเมียมิตังจะธรรมยาเอเมหิสักการะหิอภิปุจเยมิสุปฏิปันโนภิกขเวตาสาวกสังโฆจุปะเดปะนาภิกขเวตาสาวกสังโคยเยปะเดปันนาภิกขเวตาสาวกสังโฆเจปะเดปันนาเพียกแกเวตาสาวกสังโฆจันตาเรโปเรสายุกีอเนอัตถโปเรสะปงเกเลียเอสาเพียกแกเวตาสาวกสังโฆอาหนายาวปาหนายาวเตียเทนายยาวอัญชะเลการณายาวอานนตารังปุญญาเขตังโลกัสสะตะตะเตเทสรณังอัญญังสังโฆเมสรณังกระรังเตเตนะสัยจะไวเจนะอันตุเมตัมังเกนะวันเตหังสังฆะจะตุวิโตตัมังสังเฆโยคาริตาตุส
ហោខម្មាទោតានមាមានវន្តាមិចេតយានสาปปาทานเอสุปาตังเทตังสาไรยรกาเทียตุมาหาปทังปุนทารุปังสากาลังสาเตียเกวมาจันตนามาสนายังนามาสามานารัตนันตยะยังปอยญาภิสังเตังเวปะลังอาลาทังตังสานุภิเวนะหาตันตารายังยมสมนะมาสกาตรายรัตนาត្រៃលោកាសូមបំកំកត់សល់ឲ្យបានដល់យើងខ្ញុំណាពេញពោស្មារតីដោយចលសាកំទូលាយសូមឲ្យកំចាត់បងអាពាក់មង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកុំបីមានដោយកំឡាំងអានុភាបញ្ញាលាជាប្រធានកំបនរិស័យមាសសុមានសានកុំមានមោះដល់គុណនាមាសកាត្រៃរតនាប្រសើរពោះមេសំនោះណាមថាណេពៀនោមបតការនាមាបងនាមតកាប្រខែបតែប៉ុណ្ណាសូមអនលោកអនិរុយាលតាបែរមកខាងព្រះសង្ឃដើម្បីសមាធិហើយយើងចូលទៅខុសមកចឹងមកចាំអនលោកមិនលោកអរលោកអរិយលោកយេលតាមកកំនារីនារីដែលបានអញ្ជើញមកក្នុងថ្ងៃអពសតសិលនេះក៏ជាកិច្ចមួយសំខាន់បំផុតបានជួបព្រះអង្គគ្រូតាំងពីអវត្តមកសាលសេខាងរីវើអរីវើកណាត់តែឈ្មោះលពាក2នឹងចង់ដូចគ្នាមួយរីវើមួយរីវើអ៊ីអរយ៉ារីដូចគ្នាបាទហើយកណាបានទៅដល់វត្តនឹងដែរវត្តរីវើជួបលោកតាដែលបួសថ្មីហើយយាយជាមួយលោកយាយឧបាសិកាលន់ថាបញ្ចាំទេអស់លោកអនុលោកយាយតាបានមកទទួលសម្បត្តិទ្រព្យខ្លួនគឺនិច្ចសិលនិងអបោសតសិលអំអោយខ្លួនយើងទទេយើងឲ្យមានសិលនៅក្នុងខ្លួនបញ្ចាំទេក្នុងវិនាទីនេះតាំងចិត្តទាំងអស់គ្នាដើម្បីនឹងសមាទានសិលមាន2យ៉ាងមួយគឺសម្រាប់ទ្រព្យខ្លួនមួយដែលសិលបរិសុទ្ធសម្រាប់អត់ទឹកជួនដល់បុព្វការីជួនអស់លោកអានេះអូខេបើចង់តាំងចិត្តបាទអូកាសៈមេយ៉ាងបន្តេវិសង្វេសង្រកណតាយៈទេសរណេនសង្ហ
បញ្ចសីលានិយាចាទុតិយំបេមយំបន្តេវិសង្វេសង្រខណតាយៈទេសានិញ្ញសហបញ្ចសីលានិយាចាមេតតិយំបេមយំបន្តេវិសង្វេសង្រខណតាយៈទេសារណេញ្ញសហបញ្ចសីលានិយចាអូកាសៈយំបន្តេវិសង្វេសង្រខណតាយៈទេសារណេញ្ញសហអង្គសម្មនាកតំឧបសន្ធានយេចាទុតិយំបេមយំបន្តេវិសង្វេសង្រខណតាយៈទេសារណេញ្ញសហអង្គសម្មនាកតំឧបសន្ធានយេចាមេតតិយំណាសូមអរគុណពីព្រះធេរៈគ្រប់ព្រះអង្គមានព្រះអង្គគ្រូចៅព្រះអធិការនិងព្រះអង្គគ្រូព្រះធេរៈនិមន្តពី Forever ព្រះអង្គគ្រូផៃព្រះអង្គគ្រូវិបុលដែលបានគង់ជាអធិបតីជាពិសេសព្រះអង្គគ្រូគង់នៅវត្តឆាឡុតនេះសូមញាតិញោមតាំងចិត្តសមាទាននៅនិច្ចសិលផងឧបោសថសិលផងពីព្រោះថ្ងៃនេះជាថ្ងៃឧបោសថសិលសម្រាប់ញាតិញោមសិល5ហើយនិងសិល8បងឲ្យរួមគ្នាតែម្ដងបងនមោតស្សាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសានមោតស្សាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាភិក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 វៈតោអរហពុទ្ធัง សរណัง កច្ឆាមិ ពុទ្ធัง សរណัง កច្ឆាមិ ធម្មัง សរណัง កច្ឆាមិ ធម្មัง សរណัง កច្ឆាមិ សង្ឃัง សរណัง កច្ឆាមិ សង្ឃัง សរណัง កច្ឆាមិ ទុតិយំ ពុទ្ធัง សរណัง កច្ឆាមិទុតិយំបេធម្មំសរណัง កច្ឆាមិទុតិយំបេធម្មំសរណัง កច្ឆាមិទុតិយំបេសង្ឃំសរណัง កច្ឆាមិទុតិយំបេសង្ឃំសរណัง កច្ឆាមិតតិយំបេពុទ្ធំសរណัง កច្ឆាមិតតិយំបេពុទ្ធំសរណัง កច្ឆា
តេយំបេធម្មង សរណំ កច្ឆាមិ តេយំបេធម្មង សរណំ កច្ឆាមិ តេយំបេសង្ឃំ សរណំ កច្ឆាមិ តេយំបេសង្ឃំ សរណំ កច្ឆាមិ តេសរណគហណំ បរិបុណំបាណាតិបាតាវេរមណីសក្កហាបតិងសមាទិយាមិបាណាតិបាតាវេរមណីសក្កហាបតិងសមាទិយាមិអតិនិទានិវេរមណីសក្កហាបតិងសមាទិយាមិសម្រាប់អ្នកសិល5កាមេសុមិឆាចារាវេរមណីសក្កហាបតិងសមាទិយាមិកាមេសុមិឆាចារាវេរមណីសក្កហាបតិងសមាទិយាមិសម្រាប់អ្នកសិល8អប្រមចារិយាវេរមណីសក្កហាបតិងសមាទិយាមិទាំងអស់គ្នាមូសាវាទាវេរមណីសក្កហាបតិងសមាទិយាមិមូសាវាទាវេរមណីសក្កហាបតិងសមាទិយាមិទាំងអស់គ្នាសូរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសក្កហាបតិងសមាទិយាមិចប់សិល5មុនបងអ៊ីម៉ានីបញ្ចសិក្ខាបទានិសាធុកង្កត្វាអបមាទេនន្តិចកលាំងសមារខេតាពេងសិលេនសុខតੰយន្តេសិលេនភោគសម្បទាសិលេននិពុតੰយន្តេតាស្មាសិលੰវិសោធយេលើតសិល8វិកាលបោជនីវេរមណីសិក្ខាបទំសមាទិយាមិវិកាលបោជនីវេរមណីសិក្ខាបទំសមាទិយាមិនចកិតវិតិតវិសុកតសនៈមាលាកន្ធវិលេបណតិហរណមន្ទនវិភូសនដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិមជ្ឈតិតវេតិតវិសោកតេសនៈមេលេកន្ធវិលេបណតិរណមន្ទនវិធូសនដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិអុចាសយនមហាសយនាវេរមណីសិក្ខាបទំសមាទិយាមិអុចាសយនមហាសយនាវេរមណីសិក្ខាបទំសមាទិយាមិឥមង្អដ្ឋង កសមណាកតង កុ
សមាទានលើឧបោសថសិលដល់ប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញត្តិទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរប្រប្រីអស់កាលកំណត់ថ្ងៃនេះនឹងយកនេះសូមកុសលចូលជាឧបនិស្ស័យធ្វើឲ្យច្បាស់នៅព្រះនិព្វានអីមាននិឧបោសថសិលវិសេនអីមាញ់ចរតឹងអីមាញ់យតិវិសាំងសាធុកង្កកតវាអបមាទេអ្នកសមារខេតាពាំងសិលេនសកតង្យន្តេសិលេនភោគសម្បត្តិសិលេនានិពុតង្យន្តេតាស្មាសិលាំងវិសោធយេយោកាលេតោទុសាទុមេនាតេខ្ញុំប្រការណាធ្វើឲ្យព្រាងព្លាត់ហើយក្នុងប្រពន្ធជាងយ៉ាងពុទ្ធោធម្មតុតំញាមែនសូមប្រពន្ធជាងយ៉ាងអត់នៅទៅនោះដល់ខ្ញុំព្រះករុណាព្រះមេយោកាលេតោទុសោទុអេណាតេខ្ញុំព្រះករុណាធ្វើឲ្យព្រាងព្រាត់ហើយក្នុងព្រះធម៌ជាម្ចាស់ធម្មោធម្មតោតាំងមាណាំសូមព្រះធម៌ជាម្ចាស់អន្តោទុដូចដល់ខ្ញុំព្រះករុណាសង្ឃេយោកាលិកោទុសោទុឯណាតេខ្ញុំព្រះករុណាធ្វើឲ្យព្រាងព្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សង្ឃោខមតតតំមាមានសូមព្រះសង្ឃជាម្ចាស់អត់នៅទូនងដល់ខ្ញុំព្រះករុណាអនុសល13នាទីទៀតសូមធម្មីកថាមិនសាច់ដល់ម៉ោង16ធម្មីកថាគាត់អូខេណាស់មុនទៀតបងគ្រូមុនខាងនេះមកទៀតណាចឹងណាសូមឱកាសពីព្រះអង្គគ្រូឧបអង្គដូចថ្ងៃនេះជាប់ក្បាលមីក្រូមកឥឡូវថ្ងៃព្រះអង្គគ្រូតាមមកដល់ថ្ងៃនេះប្រសងនិមន្តពីមជ្ឈដ្ឋានផ្សេងផ្សេងច្រើនអង្គដោយសារត្រៀមទៅចូលរួមអនវិសាខបូជានៅសៅវត្តវិបស្សនារាមវត្តព្រះអង្គធំវត្តអៅអករនក្រុមការរៀបចំរបស់ពុទ្ធកសមាគមប្រសងខ្មែរនៅសហរដ្ឋអាមេរិកលើដោយសារមកនៅជាង10នាទីអាភិបសូមឱកាសពីព្រះអង្គគ្រូពធេរៈគ្រប់ព្រះអង្គហើយចម្រើនពោញាតញោមគ្រប់រូបដើម្បីបានចូលរួមជាអវាទគ្លីទេមិនច្រើនទេ
បើច្រើនក៏មិនគិតក៏អត់ទៅព្រោះចិត្តដល់ម៉ោងឆាន់ហើយឥឡូវនេះថ្ងៃ15កើតខែវិសាខពេញបរមីពុទ្ធសករាជ2567ឆ្លងចូល2568នៅថ្ងៃស្អែកនេះបើថ្ងៃមួយរោចគឺយើងជាថ្ងៃឆ្លងពុទ្ធសករាជចឹងជាថ្ងៃសំខាន់សម្រាប់ពុទ្ធសាសនិកពុទ្ធសាសនិកានៅជុំវិញពិភពលោករួមទាំងអង្គការយៈអង្គការយៈនឹងអង្គការសហប្រជាជាតិណាញោមបានទទួលសំណើពីបណ្ដាប្រទេសដែលរាប់អានពុទ្ធសាសនាបញ្ចូលជាបុណ្យវិសាខ UN ជាបុណ្យអន្តរជាតិនឹងកាលពីថ្ងៃទី15ខែធ្នូឆ្នាំ1999អញ្ចឹងមានន័យថាបុណ្យវិសាខបូជានេះជាបុណ្យអន្តរជាតិមិនមែនបុណ្យជាតិតាមបណ្ដាប្រទេសតែប៉ុណ្ណោះទេហើយខ្មែរយើងជាបុណ្យជាតិហើយជាបុណ្យវិសាខបូជានេះសម្រាប់ប្រទេសទូទៅជាបុណ្យជាតិសម្រាប់អ្នករាប់អានពុទ្ធសាសនាជាពិសេសប្រទេសកម្ពុជារបស់យើងតែសម្រាប់ពិភពលោកវិសាខបូជានេះជាបុណ្យអន្តរជាតិអញ្ចឹងញាតិញោមដឹងហើយអត្តន័យនៃពាក្យថាវិសាខៈមានន័យថាម៉េចហើយបានប្រារព្ធលើហេតុការអីខ្លះមែនទេញាតិញោមដឹងទេហើយមួយឆ្នាំបុណ្យវិសាខបូជាមានប្រមាណដងញោមមួយដងនឹងថ្ងៃណាណាថ្ងៃនឹងថ្ងៃនេះបងថ្ងៃ15កើតពេញបរមីខែវិសាខជារៀងរាល់រយឆ្នាំប៉ុន្តែសម្រាប់វត្តខ្មែរយើងនៅសហរដ្ឋអាមេរិកនៅប្រទេសនានាដែលអាស្រ័យពុទ្ធបរិស័ទរវល់អាចធ្វើមុនអាចធ្វើក្រោយទៅតាមពេលវេលាដែលវត្តបានកំណត់ប៉ុន្តែជាផ្លូវការគឺថ្ងៃ15កើតពេញបរមីខែពិសាបើហ្នឹងហើយអញ្ចឹងក្នុងន័យនេះអាត្មាគ្រាន់តែច្បិចជាសេចក្តីសំខាន់ខ្លីទេឲ្យញាតិញោមដឹងថាហេតុអីបានយើងប្ររព្ធរំលឹកដល់ព្រឹត្តិការណ៍បុណ្យវិសាខបូជានេះដោយបានដឹងថាបុណ្យវិសាខបូជានេះជាព្រឹត្តិការណ៍សំខាន់ណាដោយសារព្រះសម្មាសម្ពុទ្ធព្រះបរមពោធិសត្វព្រះអង្គប្រសូតថ្ងៃនេះដែរបើថ្ងៃ15កើតពេញបរមីខែពិសាខនៅលំពិនីឧឈានសប្តាហ៍កន្លែងនោះស្ថិតនៅក្នុងប្រទេសនេប៉ាល់បើហើយទី2គឺចំថ្ងៃព្រះអង្គត្រាស់ដឹងនៅអនុត្តរធម៌មានន័យថាព្រះអង្គបានត្រាស់ដឹងក្នុងលោកហើយការកើតឡើងនៃព្រះពុទ្ធរមែងនាំមកនៅសេចក្តីសុខពុទ្ធនៃព្រះពុទ្ធទាំងឡាយដែលបានត្រាស់ដឹងរមែងនាំមកនៅសេចក្តីសុខដល់ពិភពលោកណាសុខខោពុទ្ធានអ្នកមបាតោណាសុខាសុខខោពុទ្ធានអ្នកមបាតោនគឺការឧបដឹកការត្រាស់ដឹងឡើងនៃព្រះពុទ្ធទាំងឡាយនាំមកនៅសេចក្តីសុខនឹងទី2បងហើយទី3គឺថ្ងៃព្រះអង្គចូលកាន់អនុបាតិសេសៈបរិនិព្វានចំណុចទី3នេះជាបទសិក្សាមួយដែរថា
ព្រះអង្គអស្ចារ្យបើយើងធៀបសម្រាប់មនុស្សទេវតាប្រអិនប្រព្រំអត់មានពីណាអ្នកណាមកខ្លាំងដោយព្រះអង្គទេហ្នឹងហើយប៉ុន្តែព្រះអង្គគង់ចូលកាន់បរិនិព្វានទៅមានចុតិចិត្តព្រះអង្គត្រូវចូលកាន់អនុបាទិសេសៈបរិនិព្វានចូលតម្រំយើងបើយើងមានខ្លាំងអីដែរញោមមានខ្លាំងអីដែរហ្នឹងហើយអត់មានខ្លាំងអីសោះបើលន្ទ្រោមណាហ្នឹងហើយស្ញោស្ញោដល់ពេលចាស់ទៅណាដល់ចាស់ទៅគឺថាស្ញោស្ញោហ្នឹងហើយឈឺចូលពេទ្យលេបថ្នាំហ្នឹងអត់មានខ្លាំងអីទេគឺថាឈឺសពគ្រប់ហ្នឹងជរាបៀតបៀនសពគ្រប់រឿងអីមិនស្លាប់មិនអស់ជីវិតហ្នឹងហើយអញ្ចឹងកន្លែងនេះជាបទសិក្សាមួយដែរថាព្រះសម្មាសម្ពុទ្ធព្រះអង្គអស្ចារ្យជាសពញ្ញុតញ្ញាណព្រះព្រះអង្គមានកម្លាំងពលាំងពេញលេញមានបុណ្យបារមីខ្ពស់ហើយកំពូលលើសមនុស្សនិងទេវតាផងគង់ព្រះអង្គបរិនិព្វានហ្នឹងហើយប៉ុន្តែវិសេសត្រង់ថាព្រះអង្គបរិនិព្វានដោយមិនត្រឡប់មកបដិសន្ធិនៅក្នុងលោកនេះបន្តទៀតមានន័យថាព្រះអង្គរួចចាក់ទុកហើយព្រះអង្គសំដែងធម៌ឲ្យមនុស្សសលោកនឹងបានរួចចាក់ទុកដោយព្រះអង្គដែរប៉ុន្តែសម្រាប់យើងនេះការចុតិរបស់យើងខុសពីព្រះអង្គឆ្ងាយណាស់ដោយសារការចុតិរបស់យើងគឺថាទៅជាមួយនឹងកិលេសណាទៅជាមួយនឹងអកុសលវិបាកច្រើនណានៅវិលវល់អន្ទូលទៅកាន់ភពតូចភពធំដែលមានការពិចារណាទៅគឺថាអាត្មាឃើញវីដេអូមួយចំនួនដែលទៅប្រទេសឥណ្ឌាញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គមិនចូលកាន់អនុបាទិសេសៈព្រះនិព្វាននៅទីក្រុងកុសិនារាហើយនៅសប្តាហ៍ថ្ងៃនេះទីក្រុងកុសិនារាហ្នឹងគេធ្វើរូបសំណាកព្រះអង្គព្រះនិព្វាននឹងធំបើធំហើយនៅពេលទៅដល់ហ្នឹងដោយច្រើនគឺមានអ្នកស្មូតការរៀបរាប់ពីការព្រះនិព្វានរៀបរាប់ពីព្រះអនន្តអូនត្អែរៀបរាប់យំយេកអីហោហែទៅធ្វើឲ្យអ្នកស្ដាប់ហ្នឹងធ្វើឲ្យអ្នកទៅថ្វាយបង្គំព្រះអង្គហ្នឹងយំដែរបងនឹងយំលេមលហាមទៅហើយសួរថាញោមមិនបានញោមយំថាងអាណិតព្រះណាសួរថាមិនបានញោមយំថាងព្រះអង្គអើអាណិតព្រះណាឃើញព្រះព្រះនិព្វានអញ្ចឹងបានអាត្មាថាងញោមអើយកុំអាណិតព្រះឯអាណិតខ្លួនឯងទៅព្រះព្រះអង្គអស់ទុកអស់ភ័យអស់ព្រួយហើយប៉ុន្តែយើងនេះហ្នឹងហើយហើយអាណិតព្រះមើលមុខអ្នកអាណិតព្រះហ្នឹងហើយអញ្ចឹងបានកន្លែងនេះគឺថាអ្វីដែលសំខាន់គឺយើងអាណិតខ្លួនយើងណាដល់ថ្ងៃវិសាខបូជាហ្នឹងគឺយើងឃើញការចូលកាន់ព្រះនិព្វានរបស់ព្រះអង្គយើងស្ដាប់ប្រវត្តិរឿងរ៉ាវក្នុងព្រះត្រៃបិដកភាគ16ទៅយើងឃើញព្រះអង្គមុនព្រះនិព្វានព្រះអង្គផ្ដាំផ្ញើឲ្យខំប្រឹងប្រែងធ្វើសេចក្តីល្អកុំមានសេចក្តីប្រមាទត្រូវព្យាយាមអីចេះមួយចោះពីរទៅយើងពេលខ្លះយើងមានអារម្មណ៍ថឹងដូចអាណិតព្រះអង្គប៉ុន្តែកន្លែងនេះមិនគួរអាណិតព្រះអង្គទេគឺនឹកដល់គុណព្រះអង្គតែមកអាណិតខ្លួនឯងដែលត្រូវបន្ត
ទៅទៀតនៅក្នុងវិលវត្តសង្សារហ្នឹងមិនដឹងថាពេលណាបានរួចផុតចាកទុកដោយព្រះអង្គទេនេះកន្លែងនេះដែលជាចំណុចសំខាន់ដែលយើងត្រូវគិតនៅក្នុងវិធីបុណ្យវិសាខបូជានេះញាតិញោមមានដឹងថាហេតុអីបានរហូតដល់អង្គការសហប្រជាជាតិគេចាត់ទុកថាជាបុណ្យវិសាខ UN គេបានធ្វើសង្ឃយកទស្សនៈនៃ3សំខាន់ទី1សាសនពុទ្ធសិទ្ធមានន័យថាអង្គការយៈអង្គការដ៏ធំមួយនេះបានផ្ដល់សិទ្ធិសេរីភាពជំនឿដល់ពុទ្ធសាសនិកទូទាំងពិភពលោកហ្នឹងមានសិទ្ធិសេរីភាពក្នុងការប្រារព្ធកម្មវិធីបុណ្យវិសាខបូជានេះដោយគ្មានពីណាមករារាំងបានទេទី1ទី2រកឃើញថាពុទ្ធសាសនានេះមាននីតិភាវៈឬក៏ធម្មភាវៈនីតិភាវៈឬធម្មភាវៈនេះគឺមានន័យថាពុទ្ធសាសនាជាច្បាប់ធម្មជាតិជាច្បាប់ជាក្រឹតក្រមមួយគឺមានន័យថាមានធម៌ដឹកនាំឲ្យមនុស្សទៅរកសន្តិភាពគឺពុទ្ធសាសនានេះមានការអប់រំឲ្យមនុស្សទទួលបាននូវសន្តិភាពដោយពុទ្ធវាទរបស់ព្រះអង្គនឹងជាមូលដ្ឋានគ្រឹះនៃសន្តិភាពដោយឃ្លងឃ្លាថាអព្យាបច្ឆាំងសុខំលោកេក្នុងលោកនេះកាលណាបើមនុស្សអត់បៀតបៀនគ្នារមែងនាំមកនៅសេចក្តីសុខទាំងសង្គមគ្រួសារទាំងសង្គមជាតិនិងសង្គមអន្តរជាតិយើងឃើញមើលអ៊ុយក្រែនរុស្ស៊ីវាយគ្នារាល់ថ្ងៃនេះដោយសារអីដោយសារមានការបៀតបៀនគ្នាអញ្ចឹងអត់មានសន្តិភាពទេតែលោតានាំគ្នាគោរពតាមអវ៉ាតរបស់ពុទ្ធសាសនាមើលបំទទួលបាននៅសុខសន្តិភាពដល់ហើយអញ្ចឹងកាលណាបើអត់បៀតបៀនគ្នារមែងនាំមកនៅសន្តិភាពការដែលរក្សាគុណធម៌សេចក្តីល្អគុណធម៌សេចក្តីល្អហ្នឹងនឹងរក្សាយើងវិញដោយឃ្លងឃ្លាថាធម្មោហវេរកតិធម្មចារឹងបុគ្គលណារក្សាធម៌ធម៌រមែងរក្សាបុគ្គលនឹងវិញដល់ហើយហើយបុគ្គលណារក្សាច្បាប់ច្បាប់នឹងរក្សាបុគ្គលនឹងវិញបុគ្គលណារក្សាធម្មជាតិធម្មជាតិនឹងរក្សាបុគ្គលនឹងវិញតែបុគ្គលណាបំផ្លាញធម្មជាតិធម្មជាតិនឹងបំផ្លាញអ្នកនឹងវិញបុគ្គលណាអត់គោរពច្បាប់ច្បាប់ក៏អត់គោរពបុគ្គលនឹងវិញដែរអញ្ចឹងតិលហីក៏ទាំងឡាយដែលអង្គការសហប្រជាជាតិរកឃើញថាពុទ្ធវាទនឹងគឺជាមូលដ្ឋានគ្រឹះដែលនាំមកនៅសុខសន្តិភាពសម្រាប់ពិភពលោកបានជាគេដាក់បុណ្យវិសាខបូជានេះជាបុណ្យវិសាខ UN ហើយចុងក្រោយបងចុងក្រោយមួយម៉ាត់ចុងក្រោយអាចារ្យបង្ហាញមកគឺជីវសាស្ត្រលក្ខណៈពួកជីវសាស្ត្រលក្ខណៈនេះមានន័យថាព្រះសម្មាសម្ពុទ្ធព្រះអង្គខ្លួនឯងព្រះអង្គបានផ្សារភ្ជាប់ជីវិតព្រះអង្គជាមួយនឹងធម្មជាតិបង្ហាញភាពជាគំរូដល់ពិភពលោករួចស្រេចទៅហើយគឺព្រះអង្គបានបង្ហាញខ្លួនថាព្រះអង្គស្រឡាញ់ធម្មជាតិព្រះអង្គស្ថិតនៅក្នុងតកោសក្យៈព្រះអង្គជាស្ដេចតែហេតុអីបានមកប្រសូតនៅក្រោមដើមឈើនេះទី1ព្រោះហេតុអីបានមកប្រសូតក្រោមដើមឈើមានន័យថាព្រះអង្គបង្ហាញខ្លួនថាព្រះអង្គស្រឡាញ់ធម្មជាតិស្រឡាញ់ដើមឈើតាំងពីព្រះអង្គប្រសូតមកម៉ែរួចទៅព្រះអង្គត្រាស់ដឹងហេតុអីបានព្រះអង្គមិនត្រាស់នៅក្នុងវិហារនៅក្នុងប្រាសាទមកត្រាស់នៅក្រោមដើមឈើទៀតដើមអាសត្វព្រឹកនៅប្រទេសឥណ្ឌាពុទ្ធគយាសប្តាហ៍ថ្ងៃនេះគឺព្រះអង្គបានបង្ហាញថាព្រះអង្គស្រឡាញ់ដើមឈើស្រឡាញ់ធម្មជាតិចុងក្រោយពីត្រាស់ដឹង45ព្រះវស្សា
តាមពិតព្រះអង្គមានវត្តមិនជាតិចតាំងពីចតពន្ធពុពីរាមកុកដារាមខូសេតារាមហេតុអីបានព្រះអង្គមិនប្រិនិព្វានលើមកលើកត់លើវិហារមកប្រិនិព្វាននៅក្រោមដើមសាលព្រឹកទាំងគូថាព្រះអង្គបង្ហាញថាព្រះអង្គស្រឡាញ់ធម្មជាតិចង់ឲ្យពិភពលោកស្រឡាញ់ធម្មជាតិដោយព្រះអង្គដែរព្រោះហេតុដូច្នេះហើយបានអង្គការសហប្រជាជាតិបានបញ្ចូលបនវិសាកកម្ពុជានេះដែលពាក់ព័ន្ធនឹងការប្រសូតរបស់ព្រះអង្គពាក់ព័ន្ធនឹងការត្រាស់ដឹងរបស់ព្រះអង្គពាក់ព័ន្ធនឹងការចូលកាន់អនុបាតិសេសៈប្រតិភិនរបស់ព្រះអង្គនឹងបានគេបញ្ចូលបនវិសាកកម្ពុជានេះជាបនអន្តរជាតិសូមអនុមោទនាសូមជ្រាបឱកាសហៅឈ្មោះអនយមៀនបន្តិចបាទអស់លោកអនិយលោកយាយលោកតាមកកងនរិនរិះដែលបានបរិច្ចាគក្រាចាយចំណាយចាប់មាសផលជួយចាំអសមណសាសនៅវត្តប្រសាទស្រះកណ្ដាលចាស់អមួយលាថាគាជាសរំពីព្រំសវណ្ណ៣សុខិតា៤នីមសុខសើងអ5ថ្ងៃងែតសុផាន6ឧបាសិកាជាវធៀម7យឹមសិណា8ងែតសុភ័ណ្ឌ9ឧបាសិកាម៉ាងគឹមស្រួន8លោកនិមងួននិងអ្នកស្រីឈួយ9 11លោកសរឿនគឹមសួងងារ12លោកអ៊ឹមគឹមលៀងហើយនិងអ្នកស្រីជីថា13កាំងឡៃអ៊ីមហើយ14ឧបាសិកាអ៊ីវយ៉ានហើយ15ឧបាសិកាលោកអ្នកស្រីសាវេតបាទសូមឲ្យលោកទាំងអស់អ្នកទាំងអស់គ្នាបច្ច័យសរុបរួមទាំងអស់នេះបាទ1480ដុល្លារនេះ100ទៀតអឺ1480ដុល្លារ1580ដុល្លារអស់លោកអនយលោកយាយលោកតាយកមកដាក់ដាំកប់ទុកជីដាក់ដាំដាំសំភារក្នុងប្រពុទ្ធសាសនានេះអឺសូមឲ្យអស់លោកអនយបានមេបានផលជូនដល់មេតាបៃតាកុំតាមយាយអូនផងពូមីមីត្រីរៀបងទាំងអស់ដែលក៏បានបែកកានលះកានកាន់លោកខាងមុខក៏បានទូលមេផលនេះឲ្យបែកភ្នែកក្រោយឲ្យពោបង្ហូរផលចាក់ពលិះចុះសុខសប្បាយដល់ពូនចៅគិតថ្ងៃសូមតែម្យ៉ាងគឺសូមសុខភាពល្អតរៀងទៅសូមអរមកមានឈ្មោះច្រើនទៀតអរអ្នកស្រីក្រោយទៀតគឺអ្នកស្រីជនដាកែវថែមឬក៏នោះមិនថែមអរដាក់សហសាអូខេអរគុណចាស់ខ្ញុំចំណានខ្ញុំខ្លាចអត់មានឈ្មោះណាអរគុណទាំងអស់ទៅអរលោកអស់អ្នកណាដែលអត់មានឈ្មោះអត់មានឬឈ្មោះបាទតែគេមានអរមានទាំងអស់ហើយបាទមិនចង់បានហើយវាចង់សុំជើញប្រទេសញាណលោកបាទបាទសុំពិចារណាប្រកបរងសុំមន់ចាក់ជួយប្រទេសលោក